ាជិកសមាជិកាហើយនឹងបងប្អូនជាសមាជិករបស់គ្រួសារគណៈបកសម្ព័ន្ធដើម្បីប្រជាតតៃទាំងអស់ជាទីគោរពរាប់អានខ្ញុំសូមអភ័យទោសខ្ញុំមិនបានធ្វើការចាប់អារម្មណ៍វែងឆ្ងាយទេទី1ខ្ញុំមិនបានព្រៀងទុកទី2ខ្ញុំមានជើងបង្កទីផងជាក្អកហើយទី3មិនខ្ញុំផ្សាយផ្ទាល់ពីម៉ោងអញ្ចឹងខ្ញុំមិនអាចធ្វើការចាប់អារម្មណ៍វែងឆ្ងាយនៅក្នុងវេលានេះទេប៉ុន្តែអ្វីដែលខ្ញុំចង់និយាយខ្លីនៅពេលនេះខ្ញុំដឹងថាបងប្អូនក៏កាន់តែច្បាស់អំពីខ្លួនឯងថាខ្លួនឯងគឺជាសមាជិកនៃចលនាបដិវត្តន៍ផ្នត់គំនិតដំបូងគេបំផុតនៅក្នុងទឹកដីសុវណ្ណភូមិរបស់ពួកយើងយើងមកនេះឥតមានអ្នកណាមួយជាម្ចាស់ផ្ទះហើយអ្នកណាមួយគឺជាភ្ញៀវដែលម្ចាស់ផ្ទះត្រូវតែយកចិត្តទុកដាក់ទេគឺពួកយើងទាំងអស់គ្នាមកជួបជុំគ្រួសាររបស់យើងដូច្នេះបើទោះបីជាមានចំណុចខ្វះខាតឬការរអាក់រអួលត្រង់ចំណុចណាក៏ដោយឥតមានអ្នកណាមួយត្រូវមានអារម្មណ៍ថាខ្លាចចិត្តអ្នកណាទាំងអស់ពីព្រោះថាវាគឺជាការទទួលខុសត្រូវរបស់ពួកយើងទាំងអស់គ្នាមហាគ្រួសាររបស់ពួកយើងគឺយើងមានតែប៉ុណ្ណឹងយើងមានគ្នាប៉ុណ្ណឹងយើងមានធនធានប៉ុណ្ណឹងយើងមានការទទួលខុសត្រូវចំពោះគ្រួសាររបស់យើងអ្វីដែលខ្ញុំចង់គូបញ្ជាក់នៅឱកាសចុងក្រោយនេះខ្ញុំចង់បញ្ជាក់អំពីអារម្មណ៍របស់ខ្ញុំដែលខ្ញុំបាននឹកសម័យទៅដល់អតីតកាលដែលខ្ញុំបានចេញមកពីរដ្ឋសភាតឯងខ្ញុំពិតជាមានអារម្មណ៍ខ្លោចផ្សាថ្មីបតែខ្ញុំមានអារម្មណ៍ច្បាស់លាស់ថានៅថ្ងៃណាមួយពិតជាប្រត់នឹងបានយល់អំពីទឹកចិត្តស្មោះត្រង់របស់យើងហើយនឹងទស្សនៈវិស័យក្នុងការដោះស្រាយបញ្ហានឹងពិតប្រាកដខ្ញុំជឿជាក់ថានៅថ្ងៃណាមួយពិតជាប្រត់នឹងគាត់ត្រូវចំណុចពីរនេះក៏ប៉ុន្តែអារម្មណ៍ខ្លោចផ្សាក៏មិនដែលខុសដែរនៅក្នុងដំណើរបដិវត្តរបស់ខ្ញុំក្រោយខ្ញុំចេញពីគណៈបក្សសមនស៊ីមានមនុស្សច្រើនណាស់ដែលគេមិនបានបោះភ្នែកបោះត្រចៀកយកមកបំមើលឬមកស្ដាប់ខ្ញុំផងពីព្រោះគេយល់ថាខ្ញុំពុំមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីធ្វើនយោបាយឬនាំប្រជាប្រដ្ឋធ្វើនយោបាយឡើយគេយល់ថាមានតែមនុស្សដែលជាកូនចៅរបស់មនុស្សដែលមានពូជពង្សវង្សត្រកូលជាអ្នកនយោបាយឬជាបុគ្គលដែលល្បីឈ្មោះទេដែលអាចធ្វើនយោបាយនៅក្នុងស្រុកខ្មែរបានតែខ្ញុំពិចារណាទៅខ្ញុំមើលឃើញថាអ្នកទាំងអស់នោះពុំមានគុណសម្បត្តិគ្រប់គ្រាន់អាចនាំប្រជាប្រដ្ឋទៅដល់សេចក្តីសុខបានឡើយព្រោះទី1គេគឺជាបុគ្គលដែលមិនស្គាល់ខ្លួនឯងគេមិនបានលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេដើម្បីបង្កើមនោសញ្ចេតនារបស់ពួកគេចំពោះពូជសាសន៍នេះឡើយទី2ខ្ញុំមើលឃើញថាពួកគេពុំមានទស្សនៈវិស័យត្រឹមត្រូវដែលមានលក្ខណៈអាចអនុវត្តទៅកើតនៅក្នុងការដោះស្រាយបញ្ហាជាតិទេអញ្ចឹងបានជាខ្ញុំច្បាស់លាស់ក្នុងចិត្តរបស់ខ្ញុំថាត្រូវតែបង្កើតចលនាថ្មីមួយដែលខ្ញុំនិយាយថាគឺជាចលនាបដិវត្តន៍ខ្ញុំពិតជាស្រឡាញ់នៅពាក្យថាបដិវត្តន៍នេះខ្លាំងណាស់ព្រោះឈាមអ្នកបដិវត្តន៍គឺឈាមអ្នកដែលមិនចោះចាញ់គឺឈាមអ្នកដែលផ្លាស់ប្ដូរអ្នកយល់ឃើញថាអ្វីដែលត្រឹមត្រូវអ្នកត្រូវតែធ្វើឲ្យបានខ្ញុំស្រឡាញ់ខ្លាំងណាស់ពាក្យថាឈាមអ្នកបដិវត្តន៍ទោះបីជាពាក្យនេះត្រូវបានគេធ្វើឲ្យខូចចំនួនប្រពន្ធហើយវាធ្វើឲ្យប្រជាប្រដ្ឋខ្មែរទូទៅគាត់មានអារម្មណ៍ខ្លាចពីនេះប៉ុន្តែខ្ញុំនៅតែស្រឡាញ់ពាក្យនេះហើយខ្ញុំយល់ឃើញថាมันអាចរកពាក្យណាមកជំនួសពាក្យថាឈាមនៃបដិវត្តន៍នេះបានឡើយពីព្រោះពេលចេញមកក្នុងរដ្ឋសភាបងប្អូនខ្ញុំមានទឹកចិត្តមួយយល់ថាត្រូវតែផ្លាស់ប្ដូរក្នុងសង្គមជាតិរបស់យើងឲ្យបានពេលដែលខ្ញុំប្រៀបធៀបពេលដែលខ្ញុំបានចេញពីរដ្ឋសភា
រហូតមកដល់ពេលឥឡូវនេះវាមានសភាពខុសគ្នាឆ្ងាយណាស់កាលពីខ្ញុំចេញមកពីរដ្ឋសភាគឺខ្ញុំមានគ្នាដែលចូលរួមក្នុងវេទិកាសាធារណៈជាទូទៅមិនដែលដល់20នាក់ឡើយក៏ប៉ុន្តែឥឡូវនេះក្នុងវេទិកាមួយមួយប្រជាប្រដ្ឋក៏ចូលរួមច្រើនណាស់ដោយគាត់បានពលត្រូវថាចលនារបស់យើងគឺធ្វើដើម្បីផលប្រយោជន៍ជាតិទាំងអស់គ្នាផលប្រយោជន៍របស់មាតុភូមិរបស់យើងទាំងអស់គ្នាពេលវេលាបើយើងគិតពីខួបកំណើតរបស់បកយើងដែលចាប់កំណើតចាប់ពីឆ្នាំ2006រហូតមកដល់ពេលនេះវាមានរយៈពេល9ឆ្នាំជារយៈពេលមួយវែងក៏ប៉ុន្តែសម្រាប់ខ្លួនខ្ញុំផ្ទាល់បងប្អូនខ្ញុំមានអារម្មណ៍ថាខ្លីហាក់បីដូចជាមួយផ្លែអ្វីដែលខ្ញុំបាននឹកស្រមៃជារឿយរឿយទៅដល់អតីតកាលរបស់ខ្ញុំដែលខ្ញុំចេញពីរដ្ឋសភាមកហើយនៅពេលឥឡូវនេះអនុស្សាវរីយ៍ទាំងអស់ហ្នឹងនៅថ្មីថ្មីខ្ញុំមានអារម្មណ៍ថាដូចមួយផ្លែជីវិតរបស់មនុស្សខ្លីខ្លាំងណាស់ខ្ញុំមើលឃើញថាពេលវេលានេះមួយផ្លែខ្លាំងណាស់ហើយពេលវេលាសម្រាប់ពួកយើងទៅថ្ងៃមុខទៀតក៏មិនវែងឆ្ងាយប៉ុណ្ណាដែរជាពិសេសគឺខ្លួនខ្ញុំផ្ទាល់ប៉ុន្តែអ្វីដែលដក់ជាប់នៅក្នុងគ្រួសារអលីទីគឺអនុស្សាវរីយ៍ក្នុងគ្រួសាររបស់ពួកយើងខ្ញុំពេលដែលគិតអំពីអតីតកាលដែលខ្ញុំបានចាក់ចែងអំពីគ្រួសាររបស់ខ្ញុំមកខ្ញុំមានអារម្មណ៍ថាខ្ញុំមិនបាននឹកឃើញថាខ្ញុំអាចមានអារម្មណ៍ដាច់ចិត្តអំពីគ្រួសាររបស់ខ្ញុំឡើយឧទាហរណ៍ដូចជាមនុស្សម្នាក់ដែលគាត់ចាក់ចែងអំពីប្រទេសចិនមករស់នៅស្រុកខ្មែរដើម្បីរកស៊ីហើយផ្ញើលុយទៅដល់ក្រុមគ្រួសារទីកាលអីគាត់មករស់ស្រុកខ្មែរគាត់បានបង្កើតប្រពន្ធកូនទីបំផុតអនុស្សាវរីយ៍ជាមួយប្រពន្ធកូននៅស្រុកខ្មែរវាមានលក្ខណៈធំជាងដូច្នេះគាត់ក៏ដាច់ចិត្តអំពីគ្រួសាររបស់គាត់ធ្វើបន្តែអនុស្សាវរីយ៍ខ្លះយើងនៅនឹកឃើញក៏ពិតមែនប៉ុន្តែទំនុននៃគ្រួសារថ្មីរបស់យើងមានទំហំធំជាងគ្រួសាររបស់យើងក្នុងអតីតកាលដែលយើងមិនដាល់បានគិតថាចិត្តរបស់យើងនឹងអាចដាច់ដល់កម្រិតនេះទេមកឥឡូវនេះមកដល់ពេលឥឡូវនេះខ្ញុំមានអារម្មណ៍ជាក់ច្បាស់ថាខ្ញុំមិនអាចរស់នៅដោយខ្វះគ្រួសារអលីពីរបស់យើងបានទេខ្ញុំកាន់តែច្បាស់ក្នុងចិត្តរបស់ខ្ញុំថាខ្ញុំមិនអាចរស់នៅដោយគ្មានអ្នកតកគ្នាបានទេខ្ញុំនឹងបន្តការងាររបស់យើងក្នុងក្រុមរបស់ពួកយើងចែកអនុស្សាវរីយ៍ទាំងអស់គ្នាហើយទីបំផុតខ្ញុំនឹងស្លាប់នៅក្នុងគ្រួសាររបស់យើងសម្រាប់ចាប់បញ្ញត្តិរបស់ខ្ញុំទៅបាន